បាទសូមគោរពអញ្ញាតវិសួរដល់ប្រិយបងប្អូនទីគោរពទីស្រឡាញ់ផងដែរបាទឥឡូវនេះមកដល់ថ្មីមួយទៀតហើយប្រិយបងប្អូនលោកទេបាទ Toyota Hiace បាទឆ្នាំ019បាទបាល់វែងបាទប្រិយបងប្អូនបាទបាទរថយន្តនេះគឺថ្មីខ្លាំងណាស់ប្រិយបងប្អូនបាទថ្មីមែនទែនបាទក៏សម្រាប់ប្រិយបងប្អូនយកជាលក្ខណៈគ្រួសារឬក៏ធ្វើអាជីវកម្មគឺពិតជាអេមែនទែនប្រិយបងប្អូនណាបាទបាទខាងក្នុងវាបងប្អូនសូមណែនាំបងប្អូនទស្សនានៅខាងក្នុងនេះសិនបាទគឺថ្មីមែនទែនបាទជាប្រភេទម៉ាស៊ីនម៉ាសុតលេអូតូបងប្អូនបាទថ្មីមែនទែនបងប្អូនបាទសម្រាប់បងប្អូនមកចង់បានរថយន្តជាលក្ខណៈគ្រួសារបាទឬក៏យកទៅធ្វើអាជីវកម្មបាទបងប្អូនបាទថ្មីមែនទែនរថយន្តនេះបាទស្អាតស្អាតខាងក្នុងទៅកោហើយ VIP បងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទមានដំណងចង់បានរជនថ្មីថ្មីស្អាតស្អាតជាលក្ខណៈគ្រួសារឬក៏យកធ្វើអាជីវកម្មបាទសូមគំលឹកជាមួយនឹងឃ្លាំងទិញលក់រជន6-9ផងដែរបាទមានទីតាំងនៅបណ្ដោយផ្លូវ2004ខាងត្បូងផ្លូវស្តុកផ្សារសេនជូរីប៉ារ៉ាម៉ៃផងដែរពុកម៉ែបងប្អូនណាបាទបាទមើលរូបរាងខាងក្រៅពុកម៉ែបងប្អូនហើយស្រស់សង្ហាណាពុកម៉ែបងប្អូនបាទពិតជាថ្មីបាទថ្មីមែនទែនតែម្ដងបាទបាទជារជនប្រភេទលក្ខណៈគ្រួសារបាទពុកម៉ែបងប្អូនណាបាទហើយសម្រាប់បងប្អូនបងប្អូនយកធ្វើអាជីវកម្មក៏ប្រហែលដែរបងប្អូនបាទបាទសម្រាប់បងប្អូនមានភ িউ ច្រើនបាទអេមណាបងប្អូនអេមខ្លាំងបាទជារថយន្តពេទ្យម៉ាស៊ីនម៉ាសុទ្ធ4ម៉ាស៊ីនបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនមានដំណងចង់បានបាទសូមគំលឹកបាទជាមួយនឹងឃ្លាំងទិញលក់រថយន្ត609បាទហើយក៏មានសេវាកម្មបងទទួលគ្រប់ខាត់ក្រុមផងដែរបាទជាមួយនឹងឯកសារងាយបងប្អូនគ្រាន់តែវីដេអូខលក៏បងប្អូនអាចទទួលយកឡានបានតាមផងដែរបាទចឹងសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចចាក់តងបានបាទតាមរយៈលេខទូរស័ព្ទនៅលើ caption ឬក៏ឆាតជួយផ្លេចផ្ទាល់បាទឬមួយក៏ចុចលីខាងក្រោមដើម្បីចាក់តងតាមប្រព័ន្ធ Telegram ផងដែរពុកម៉ែបងប្អូនបាទបាទរឿងថ្មីខ្លាំងមែនទែនបាទថ្មីមែនទែនដែរបងបាទបាទពុកម៉ែបងប្អូនសូមជួយ Like ជួយ Share នេះមួយផងជួយ Follow Page ផងបាទខ្ញុំបាទសូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនគោរពអរគុណដល់ Fan Page ជាពិសេសគោរពអរគុណដល់អតិថិជនជាចាស់តែថ្មីផងដែរបាទតែតើជឿជាក់មកដល់ឃ្លាំងទិញលក់រថយន្ត609បាទលក់ជូនទាំងគុណភាពនិងកម្រិតផងដែរបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនចង់បានរួចរាល់បាទតោះប្រម៉ូសិនមានកម្រិតផងដែរបាទរថយន្តនេះក៏ហ្វ្រីនៅកាត់ឈ្មោះជូនដល់ពុកម៉ែបងប្អូនផងដែរបាទខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនយ៉ាងខ្លាំងបាទសូមជូនពរឲ្យមានសុខភាពល្អបាទរងទទួលទានមានបានគ្រប់គ្រងភាសាផ្ទះនៅលក់ទាំងតែបាទជូនពររកការធ្វើមកកំសាន្តទីឆ្ងាយឬក៏ប្រកបជីវកម្មជូនពរដល់សុខភាពធម៌នេះផងដែរបាទសូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបំណងល្អពីក្លៀងទិញលក់រថយន្ត609បាទសូមអរគុណលោកលីជួបគ្នានៅវីដេអូក្រោយបាទថ្មីណាស់ពុកម៉ែបងប្អូន